សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទបន្តតកតងជាមួយនឹងមេរៀន Microsoft PowerPoint 2010ថ្ងៃនេះជាថ្ងៃពុធហើយរៀងរាល់ថ្ងៃពុធលោកអ្នកជួបខ្ញុំជាមួយនឹងវីដេអូ tutorial របៀបផ្សេងផ្សេងនៅក្នុងការកំណត់ឬក៏ក្នុងការសិក្សាទៅលើ Microsoft PowerPoint 2010ហើយថ្ងៃនេះខ្ញុំលើកយកចំណុចមួយស្ដីពីរបៀបសេវហ្វាល់ Microsoft 2000 Microsoft PowerPoint 2010នេះហើយលោកអ្នកអាចរៀនសូត្របន្តរបៀបនៃការសេវទៅលើអត្ថបទនៅក្នុង PowerPoint ជាចូលវាអត់ខុសគ្នាពីប្រមាណពី Microsoft Excel ឬក៏ Microsoft Word ប្រមាណទេហើយយើងចូលទៅក្នុងនេះសេវក្នុងករណីយើងសេវដំបូងចុចសេវបាទហើយ how to save how to save document យើងតើជាមេរៀនហើយចូលក្នុង YouTube ហើយរកទីតាំងកន្លែងដែលយើងចង់ដាក់នេះដាក់នៅក្នុងនេះ PowerPoint បាទ how to save ហើយ save បាទនឹងជាការស្រេចសម្រាប់លោកអ្នកនៅពេលដែលលោកអ្នកបើកមកវិញក៏ត្រូវរកទីតាំងដែលលោកអ្នកបាន save យ៉ាងដែរហើយវិធីសាស្ត្រមួយទៀតគឺគណៈពេលដែលយើងប្រើបែបនេះរាល់វិនាទីរាល់10នាទីម្ដងគឺ PowerPoint វាមានលក្ខណៈមួយគឺពិសេសត្រង់ថា auto save វានឹង auto save រាល់10នាទីម្ដងណាចុច auto save នៅខណៈពេលដែលដាច់ភ្លើងឬក៏មានបញ្ហាលោកអ្នកអត់បាន save វានឹង save auto ឲ្យយើងដើម្បីចូលទៅរក save auto នោះគឺយើងចូលទៅក្នុង file ហើយចូលទៅក្នុង info រួចហើយversion នេះ manage version នេះបើសិនជាមានត្រង់ manage version បើសិនជាមានfile ទាំងឡាយណាដែលអានឬក៏អត់បាន save អាន save ឬក៏វាដាច់ភ្លើងឬក៏អីលោកអ្នកចូលទៅរកត្រង់ចំណុចនេះលោកអ្នកនឹងឃើញ auto save ណាឃើញ file ឡាយហ្នឹងហើយចូល recovery ទៅវិញយើងអាចបើកបានហ្នឹងត្រង់ចំណុចគណៈពេលដែលយើងបើកទៅអត់ឃើញណា2មួយទៀតបាទបន្ទាប់ពីលោកអ្នកសេវអាចសេវជាលក្ខណៈចូល file ហើយចូល save and send នេះក៏ជាវិធីទី3សម្រាប់ការសេវលោកអ្នកចុចចូល send វានឹងបង្ហាញទៅលើប្រភេទនៃ file ដែលយើងត្រូវសេវយើងអាចសេវហើយ send ទៅជា email ហើយ save to web save to share point ណា broadcast ឬក៏ public slide ឬក៏ជ្រើសរើសប្រភេទ file យើងអាចជ្រើសរើសប្រភេទ file ជាប្រភេទឯផ្សេងផ្សេងនេះឬក៏យើងអាចបង្កើតទៅជា PDF ឬក៏ HP document នេះហើយមួយទៀតក៏យើងអាច create ជា video មានន័យថា slide របស់យើងនឹងយើងកំណត់ជា transition កំណត់ជាលក្ខណៈបង្ហាញរួចហើយវានឹង save ជា auto ជា video តែម្ដងយើងអាច save ជា video បានបន្តមកទៀតក៏យើងអាច save ដាក់ចូលទៅក្នុង CD ឬក៏ DVD ឬក៏អីផ្សេងផ្សេងបានហើយ create handout មួយទៀតយើងអាច create ជា handout មានន័យថា save វាជា file មួយដែលអាច print ជាឯកសារបាទយើងអាចជ្រើសរើសបានយើងអាច print ជា handout នេះ create handout នេះជ្រើសរើសប្រភេទ handout ដែលយើងចង់បាន blank line next to slide next below slide នេះ blank line between ណា outline between មានន័យថាយើងនៅពេលដែលយើង save យើង save ជាលក្ខណៈបែបនោះហើយវាទៅជា file word នេះ file word ណាយើងអាចទៅវិញ save បានអញ្ចឹង3ចំណុចសម្រាប់ការ save ក្នុងការធ្វើឲ្យឯកសាររបស់លោកអ្នកមានសុវត្ថិភាពអញ្ចឹងយើងអាចសេវតាមវិធីសាស្ត្រណាចំណុចទី1គេថាសេវធម្មតាចុចចូលសេវឬក៏សេវអាសណាយើងអាចប្រើវិធីសាស្ត្រនេះក៏បានដែរសេវអាសហើយជ្រើសរើសប្រភេទណាទី4ហើយចំណុចទី4ដែលខ្ញុំចង់បង្ហាញលោកអ្នកដែរនោះគឺតកតងជាមួយនឹងសេវអាសជ្រើសរើសយកសេវអាសមានន័យថាយើងសម្រាប់ version នេះ PowerPoint version 97 រហូតដល់2030អញ្ចឹងចាក់ត្រង់ចំណុចនេះគឺយើងអាចសេវវាចូលទៅក្នុងនឹង file សម្រាប់ computer លោកអ្នកដែល version ទាបគាត់មាន version ត្រឹម Office 2003 97អីហ្នឹងអាហ្នឹងជាលក្ខណៈដែលគាត់អាចបង្ហាញបានតែសម្រាប់ file ដែលគាត់មានន័យថាបើយើងប្រើ version 2010យើងអាចបើកបានគ្រប់ level ចុះទៅក្រោម
hay tá bơ sân chỉ dương pra bơ sân pi pon bảy dược bạc pha pi pon đọc ní ở bàn rồi có pi pon bập bờ rồi có pi pon đọc mùi ở bàn đây dược bạc ở bàn này chẳng nơ pe để nẹt pra bơ sân phúc cua ta sẽ ở chia bập hết ní sầm rập bọc cồn mùi chùm nuôn để có pra bơ sân computer pra bơ sân tiệp hay nơ pe để dương bạc nơ khnông pipon đáp dương à lẽ cái nào save à chỉ version pipon đáp mà vinh màu chỉ default file mà vinh màu còn mọi bắt từ lỡ lẽ cái nào pc ni mui nữa không file vợt bộ version tiếp vì mình tụm nợ đôi version cấp bốn thế version cấp bốn vì cái này tụm nợ vì miền transaction vì miền transition rồi còn vì miền feature từng lại nữa để support để lo dẫn dương à pra save à mà vinh nhé nó pe để dương save à ní dương save à tới đặt thả save a mùi tiết đặt chẳng save a chữ PowerPoint vì cao cũng bảo là bị bọn bài show nè rồi save này cái số check capability when saving PowerPoint bị bọn bài này format mùi dùm nốt error này summary nè save off any text in cannot be edited when using earlier PowerPoint nè nâng chỉ là cái này hay ní mùi dùm nốt buồn chúng nói để thử vừa chắc việc nó pe để dân sale chỉ vừa dần tiệm chẳng chúng nói môi chúng nói về thử capability checker nó về đang bằng hàng dương thả chúng nói na để khoa kha chúng nói na để lơ nè lơ tăng chúng nói ní bờ sân chỉ dân tự vừa dần cao cũng bớt là pi pon bảy ba những ai chơi nhiều thứ nè ok ôcôn tràn cho bộ ca tạm đàn video tại thông cho mọi người đến Microsoft PowerPoint bị bọn đọc và xung complete cho subscribe tên năng channel bọc trên bát đầm bầy cho tụi bạn video thamay và to thiệt bạn.